ទរេតស្គីជនជាទីគោរពក្នុងអំឡុងខែកញ្ញាឆ្នាំ2019នេះអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU បានទទួលការប្រកាសទ្រព្យសម្បត្តិនិងបំណុលពីមន្ត្រីនិងអតីតមន្ត្រីសរុបចំនួន270នាក់នេះបើតាមសេចក្តីជូនដំណឹងរបស់ ACU ស្ដីពីកិច្ចប្រជុំលើកទី50អាណត្តិទី2នៃក្រុមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយដែលអង្គភាពព័ត៌មាន Fresh News ទទួលបានក្នុងអំឡុងខែកញ្ញាឆ្នាំ2019នេះអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU បានទទួលការប្រកាសទ្រព្យសម្បត្តិនិងបំណុលពីមន្ត្រីនិងអតីតមន្ត្រីសរុបចំនួន270នាក់នេះបើតាមសេចក្តីជូនដំណឹងរបស់អង្គភាពប្រឆាំងអំពើពុករលួយស្ដីពីកិច្ចប្រជុំលើកទី50អាណត្តិទី2នៃក្រុមប្រឹក្សាជាតិប្រឆាំងអំពើពុករលួយដែលអង្គភាពព័ត៌មាន Fresh News ទទួលបានសេចក្តីជូនដំណឹងដដែលបានឲ្យដឹងបន្តទៀតថាក្នុងចំណោមមន្ត្រីទាំង270នាក់មានមន្ត្រីដែលទទួលបានការតែងតាំងថ្មីមានចំនួន109រូបបានប្រកាសទ្រព្យសម្បត្តិនិងបំណុលមន្ត្រីចំនួន13នាក់បានមកប្រកាសទ្រព្យសម្បត្តិនិងបំណុលតាមរបប2ឆ្នាំមន្ត្រីដែលត្រូវបានបញ្ឈប់ពីមុខតំណែងចាប់អាណត្តិចូលនិវត្តន៍ចំនួន151រូបបានមកប្រកាសទ្រព្យសម្បត្តិនិងបំណុលជាលើកចុងក្រោយរបស់ខ្លួនក្នុងខែកញ្ញានេះដែរ ACU បានទទួលពាក្យបណ្ដឹងចំនួន61ពាក្យបណ្ដឹងអនាមិក25ពាក្យបណ្ដឹងស្មើនឹង 41% នៃពាក្យបណ្ដឹងសរុបព្រមទាំងបានចេញលិខិតកោះហៅបុគ្គលដែលរងបណ្ដឹងចំនួន15រូបមកស្ដាប់ចម្លើយឬបំភ្លឺដោយបានបើកបន្ទប់ស្ដាប់ចម្លើយចំនួន25លើកពាក្យបណ្ដឹង25ករណីត្រូវបានវិភាគនិងស្រាវជ្រាវបឋមគឺមិនពាក់ព័ន្ធនឹងអំពើពុករលួយឬមិនមានតម្រុយនៃអំពើពុករលួយទេបើតាមសេចក្តីជូនដំណឹងរបស់ ACU បានបន្ថែមទៀតថាដោយបានជូនស្ថាប័ននិងបុគ្គលពាក់ព័ន្ធធ្វើការបំភ្លឺចំនួន25ករណីដែលពាក់ព័ន្ធពាក្យបណ្ដឹងស្ថាប័នបុគ្គលពាក់ព័ន្ធពាក្យបណ្ដឹងចំនួន29បានបំភ្លឺបកស្រាយការចោទប្រកាន់របស់ម្ចាស់ពាក្យបណ្ដឹងមកលើខ្លួនជាមួយគ្នានេះដែរ ACU ក៏បានបន្តសកម្មភាពធ្វើការងារបង្ការទប់ស្កាត់ចោទសង្កេតការដេញថ្លៃចំនួន70គម្រោងបានចោទសង្កេតការការពិគ្រោះថ្លៃចំនួន7គម្រោងការចោទសង្កេតការចោទចារថ្លៃចំនួន7គម្រោងបានចោទសិក្សាប្រមូលព័ត៌មាននិងវិដំឡៃក្រុមហ៊ុនបាន17ក្រុមហ៊ុននិងស្រាវជ្រាវអត្តសញ្ញាណក្រុមហ៊ុនបាន56ក្រុមហ៊ុនពុកវាថ្ងៃនេះបិណ្ឌទីប្រមាណហើយប្រហែលជាបិណ្ឌទី4ទី5ហើយម៉ែវាញោមបានជូនព្រះកលោមហើយទៅនៅធ្វើបុណ្យតាន់នៅខែភ្លឺណាញោមអឡូកូនអឡូជំរាបសួរអ្នកម៉ែចាកូននេះបិណ្ឌទី7ហើយកូនបានផ្ញើលុយជូនអ្នកម៉ែតាមអេស៊ីដាសនចិត្តអ្នកម៉ែកុំភ្លេចទៅបើកផងណាពួកកូនប្រហែលជាបិណ្ឌទី11អីទើបកូនទាំងអស់គ្នាបានទៅលេងលោកទាំងពីរចាកូនអេស៊ីលីដាតនចិត្តសូមចូលរួមសប្បាយរីករាយក្នុងឱកាសធ្វើបុណ្យទានជាមួយអតិថិជនដ៏ឆ្លាតវៃនេះឱកាសបុណ្យកាន់បិណ្ឌជុំបិណ្ឌតាមរយៈការផ្ញើប្រាក់ទទួលប្រាក់ជូនដល់អ្នកមានគុណមនុស្សជាទីស្រឡាញ់ដោយមិនអស់កម្រៃសេវាក្នុងការផ្ញើសូមកុសលផលបុណ្យទាំងឡាយ
ចូលមានដល់មហាគ្រួសារខ្មែរគ្រប់ក្រុមគ្រួសារ